Okay អូនដាក់គ្នាឥឡូវនេះខ្ញុំបានមកដល់ផ្ទះដល់លើកោះហើយអូនដាក់គ្នាដល់ថ្ងៃខ្ញុំមកហូបពីណាគេអត់បាទថ្ងៃនេះមានអីសុខស្រួលទៀតហើយថាអូខេឥឡូវនេះខ្ញុំបានយកកូនកបងតូចនឹងស្ដីបាទវាជួបមេស្រីខ្ញុំដល់សាមេស្រីខ្ញុំមានអីស្ដាយគាត់ចាំអូនដាក់គ្នាបាទតែថាគាត់កបងស្ដីគេអូយយ៉ាងឆ្លងអឺបងស្អីណាបាទគេចង់ឲ្យដល់តាអូញាក់សាច់ហ្មងបន្ទប់គេបាយដីសុកហ្មងបងតាអត់ហ៊ានទេញ៉ាំញាក់សាច់ណែអត់ភ្លេចឡាកម៉ូសោះតាអូខេចឹងបងតាគេនេះទៀតគឺបានជួបខ្ញុំហើយនៅមេស្រីខ្ញុំចង់ដឹងថាមេស្រីខ្ញុំមានអីសប្រាយជូនគាត់បងប្អូនតាគ្នាចាំតាមដានវីដេអូនេះរហូតដល់ចប់ទៀតទៅសប្រាយគាត់ទៀតហើយដោយសារថាគាត់ធ្វើការងារល្អចឹងណាចឹងបងតាគ្នាចាំតាមដានដល់អ្នកគ្នាមុននឹងនាំបងប្អូនទៅមើលកូនក្រមុំតូចរំភើបខ្ញុំចង់សួរបងប្អូនណាខ្លះដែលក៏កំពុងតែមើលវីដេអូបងប្អូននៅលើនេះដែលមានបញ្ហាមុខជាំខ្លាំងខ្លាំងបាទមិនធំតើមានបញ្ហាមុខជាំទេជាពិសេសមានបញ្ហាអាចរយលើស្បែកមុខហើយឬក៏ដងខ្លួនទេបាទគឺបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់ជាមួយនឹងអាសាយវរីដែលជាថ្នាំបំបាត់ជាំរបស់ក្រុមហ៊ុនឡាកាម៉ូដោយសារតែថ្នាំបំបាត់ជាំរបស់ក្រុមហ៊ុនឡាកាម៉ូគឺយើងផ្សំឡើងពីផ្លែអាសាយវរីដែលជាផ្លែឈើកម្រដែលវាដុះមានតែក្នុងព្រៃ Amazon តែប៉ុណ្ណោះហើយផ្លែឈើប្រភេទនេះនៅក្រៅប្រទេសគឺគេនិយមប្រើខ្លាំងមែនទែនដោយសារតែផ្លែឈើប្រភេទនេះផ្ទុកដោយវីតាមីនជាច្រើនបាទញ៉ាំទៅជំនួយដល់សម្រស់ហើយអ្វីដែលសំខាន់នោះញ៉ាំទៅជំនួយដល់សុខភាពប្រជាជនគេទៀតចឹងហើយបានថ្នាំប្រភេទនៅក្រៅប្រទេសគេនិយមប្រើខ្លាំងមែនទែនចឹងហើយបានក្រុមហ៊ុនឡាកាម៉ូក៏សហការជាមួយនឹងរោងចក្រប្រទេសថៃនាំចូលផ្ដាច់មុខមកលក់នៅប្រទេសកម្ពុជាដើម្បីឲ្យប្រជាជនខ្មែររបស់យើងបានប្រើប្រាស់ជាមួយនឹងផលិតផលដែលល្អសំខាន់ប្រើហើយទទួលបានជាមួយនឹងសម្រស់ស្អាតហើយទទួលបានជាមួយនឹងសុខភាពល្អទៀតហើយបងប្អូនទាំងគ្នាកុំភ័យកុំព្រួយកុំរំថាញ៉ាំទៅប៉ះពាល់ដល់សុខភាពបបរបស់តើគ្នាដោយសារតែថ្នាំយើងផ្សំឡើងពីផ្លែអាសាយបេរីផ្ទាល់តែម្ដងដែលជាផ្លែឈើកម្រដែលវាដុះមានតែក្នុងព្រៃ Amazon ទេបងប្អូនទាំងគ្នាចឹងបងប្អូនទាំងគ្នាអាចជឿជាក់បានមកលើក្រុមហ៊ុនឡាកាម៉ូដែលសារក្រុមហ៊ុនឡាកាម៉ូគឺគាត់ផ្ដោតទៅលើគុណភាពសុខភាពនិងសវត្ថិភាពដល់អតិថិជនប្រជាជនខ្មែររបស់យើងគាត់ទិញទៅប្រើប្រាស់ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយនឹងអាស័យបរិស្ថានបបាត់ជាប់របស់ក្រុមហ៊ុនឡាកាម៉ូយកទៅប្រើប្រាស់ឬក៏ចង់បានជាលំបន្តមានចង្កាក់ចង់សួរបន្ថែមបងប្អូនទាំងគ្នាអាចឆាតមកសួរបន្ថែមបានពី Facebook អូនគឺបងប្អូនមានតម្លៃពិសេសជូនតែម្ដងឥឡូវនេះខ្ញុំនាំបងប្អូនទាំងគ្នាទៅមើលកូនកុំមតូចរំភើបទាំងអស់គ្នា Let's go ไม่ไม่ได้น้องมองไม่ได้ทําไหนจ้ะตักไว้จุ๊บก่อนนะจุ๊บไปนี่จังจุ๊บก่อนกับผมไม่ต้องจังกินกาไอ้เนี่ยฮัลโหลครับตัวสะอาดฮัลโหลสวัสดีครับไหนมีกาไหนกาจ้ะกาให้ดีกว่าเอ้าให้เหรอวันเราก็มันได้เหรอเดี๋ยววันมองจังก็ให้ดีกว่าบ้านเนี่ย
ឬអត់មានអីពិសេសនិយាយពិសេសមើលសិនអត់ខ្ញុំអុយតាមកទេបានមកនិយាយពិសេសទៅអត់ពិសេសហ៎ពិសេសហ៎បីតែក៏មួយទៅយ៉ាងតិចច្រើនបាទមកថតអូលោកអូលោកនេះតាក់សាហាមកអាស័យលេងញាក់សាច់ខ្ញុំនិយាយបែបហ្នឹងតិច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 បងតាំងទៀតបាទមកទៅប៉ុនបាទបាត់ភ្នែកទៅណាបាទបាត់ភ្នែកទៀតដែរខ្ញុំអត់អើញអងហេណ៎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 បាទបាត់ភ្នែកសិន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 បាទបាត់ភ្នែកពីរអ្នកមកអត់ទេវិញ1 2 3 3 wow អត់ទេគេតាមបាត់ខំតែអូយបាត់ច្បាស់ចិត្តអត់មានអើបបបអប់អត់អប់នេះខ្លាំងណាស់ខ្លាំងណាស់អូអត់រំភើបចាអូយមកតែទៀតអូយខ្ញុំមិនដឹងទៀតអូយដល់ទៀតដល់ទៀត1 2 3 3 3សុំអឺអឺបាទទទួលបានខំបាត់ឡប់2កំប៉ោបាទនេះខំបាត់ឡប់2នេះបាទនេះដល់ទៀត1 2 3 4 5 គេណាគេណាអីហ្នឹងអត់ឃើញទេអីហ្នឹងអូគេដឹងហើយអូអូមេប្រែងញោមអូមេគាត់ញ៉ាំបាទបើបាក់មើលមិនដឹងថាបងស្អីមិនដឹងថាមកតែលោអឺខ្ញុំស្គាល់តែខោអូអូអាខ្ញុំណាចង់ឲ្យសុបាយចិត្តអត់ទេអ្ហ៎សុបាយចិត្តទិញឲ្យមានតែថាមិនគាត់ទិញឲ្យគាត់គាត់ទៅឲ្យដូរឲ្យព្រោះឯងសារទៅហងៃគាត់គឺជាបុគ្គលក្រុមហ៊ុនបាទពេលដែលគឺសារគាត់ឡាយស្អាតទៅគាត់វាគេនិយាយក្រុមហ៊ុនដែរតែពិសេសគឺខ្ញុំមិនឃើញថាយើងទិញទូរស័ព្ទទៅគាត់មួយដែលគាត់ឡាយទៅស្អាតគាត់ត្រូវតែគ្រប់មូលអញ្ចឹងពេលវីដេអូអត់មានបរិយាពេញយើងណាខ្ញុំក៏ដូរឲ្យបាទអរគុណមេជួយបងមកបាក់ខ្ញុំណាមេមេនេះហ្នឹងរំភើបអត់ឥឡូវសួរសិនរំភើបអត់អូនកុំតូចអញប្រាប់ខ្ញុំថាចង់បានទូរស័ព្ទបាទចង់បានទូរស័ព្ទថាចង់បានលុយបាទអីទៅទិញចឹងណាចង់ទៅខ្ញុំបានប្រាប់មេថាកូនកុំតូចគាត់ចង់បានទូរស័ព្ទថ្មីចឹងណាអឺព្រោះថាបាត់ឡាយឡាយអលុបថតស្អាតចឹងខ្ញុំបានប្រាប់មេទៅគាត់មេក៏គាត់ទិញឲ្យកូនកុំតូចបាទចឹងទូរស័ព្ទបាទគាត់អីគេខ្ញុំមកអរគុណមេបាទចឹងឥឡូវនេះនិយាយទៅអ្វីដែលនេះគឺទៅមិនអាចថាទៀតហើយបន្តទៀតខ្ញុំធ្វើការទៅបាទលទ្ធផលគឺអាស្រ័យទៅលើការបាទអញ្ចឹងនេះគឺការខិតខំប្រឹងរបស់បងឯងបាទមេគាត់លើកឃើញហើយគាត់ទិញឲ្យបងឯងអញ្ចឹងបងឯងត្រូវការខិតខំទៅមុខទៀតបាទបាទបាទអញ្ចឹងមេជួយអូមេថែទៀតអត់បាទបាទហើយហើយសុវត្ថិភាពខ្លះហើយហ្នឹងមកប្រាប់ទៅបងប្អូននេះហ៎បងអូមេខ្ញុំមកគាត់ទិញស
ខ្ញុំមកអត់ហើយឥឡូវខ្ញុំបាត់ដល់ឡាយច្បាស់ច្បាស់ខ្ញុំបាត់បងប្អូនចាខ្ញុំធ្វើបាទខ្ញុំធ្វើអូហេតុមិនខាត់ទៅទៅធ្វើទៅទៀតបាទផងចាំមានអីអរគុណដល់បងប្អូនដែលបានស្ម័គ្រចិត្តគាំទ្រឲ្យកងតូចអត់អូអូសូមអរគុណបងប្អូនទាំងអស់គ្នាដែលគាំទ្រអូនអូជួយទិញផលិតផលអូនតាលក់ទៅបាទគាត់គាំទ្រច្រើនបាទគាត់ពួកឯងបងប្អូនរកស៊ីទៅទៀតទៀតមានបានបាទតែជួយទៅឆ្នាំទៅតាមសក្តានុពលបាទបាទតាមបានតាមអូអាយនោះអាចផងលក់ដូចណាណោះណោះណោះផងលក់អត់បានបាទបងលោកខំផងដល់ក៏លោកដាច់ហ្នឹងឯងដាក់ខ្លាំងហ្មងចាលោកយកទៅចំណេញមកកណ្ដោឥឡូវបាទបាញ់ហោជាងតែខ្ញុំថាខ្ញុំអត់ហ៊ានដោអេទុំឆាប់ឆាប់បាញ់ព្រោះតែខ្ញុំទិញមុខហ្នឹងឡានគាត់ថាបងសំឡាមួយដែលគាត់ខំផងលោកហ្នឹងដោយសារតែគាត់យកញ៉ោយកបានពីមេគាត់យកបានពីខ្ញុំចឹងលោកថ្លៃអាមេគាត់ហ្នឹងទៅលោកពុទ្ធលោកចំណេញបានដើម្បីគាត់សំទៅជួយសាចឹងឃើញគាត់ចឹងទៅខ្ញុំអត់តែគាត់ហ្នឹងចឹងមេខ្ញុំក៏គាត់ថានឹងដល់ទឹកចិត្តឯគាត់ដែលគាត់ខំផងធ្វើការកន្លងមកហ្នឹងគឺគាត់ខំផងមែនតែតែម្ដងមិនខានឡាយមិនខាប់ទៅវីដេអូគឺគាត់ខំផងមែនតែអញ្ចឹងគឺខ្ញុំថាបងខំផងទៅមុខទៀតបាទតាមបែបសពខ្លួនយើងបានទៅមុខទៀតយើងធ្វើការបានធ្វើការជាមួយមេជាមួយបងអូបាទខ្ញុំក៏អរគុណបងបាទបាទយកដៃយកដៃយកដៃយកអរគុណបងប្អូនដល់គ្នាតាឡើយបងប្អូនដល់គ្នាមើលមើលវីដេអូហ្នឹងសម្រាប់បងប្អូនដែលចែកគាត់មានបញ្ហាមុខជាប់មកតិចតាមជាប់តិចប្រប្រាក់គឺល្អប្រខ្លាំងមែនតើតែគេចាក់ដៃចាក់ជើងតែចាំបងនេះអត់បានមើលពីដៃគាត់តិចមើលដល់ដៃនេះខ្ញុំរំភើបខ្លាំងហ៎រំភើបខ្លាំងអ្ហ៎ដល់ទៅហាមួយមួយបើចាក់កាសបានប្រើទូរំភើបខ្លាំងហ៎រំភើបខ្លាំងសុខចិត្តទៅហ៎សុខចិត្តបងអាយហើយមានអារម្មណ៍អីមានអារម្មណ៍អីថ្ងៃហ្នឹងខ្ញុំអត់ដឹងមានអារម្មណ៍អីទៀតអត់ញាក់ភ្នែកអីញាក់ញាក់ខ្ញុំអូបងឯងវិញញាក់ញាក់ខ្ញុំខ្ញុំតើលោកបងឯងឥឡូវខំប្រយ័ត្នទេណាចាអបអខ្ញុំឆ្នាំបាត់ជាប់ក្នុងឆ្នាំនេះល្អណាខ្ញុំជាប់ហើយបើឯងថាយើងដើម្បីឲ្យបងប្អូនជាបរិបទថ្ងៃយើងបានរបស់បងអូនឲ្យស្គាល់ធៀបឲ្យគឺចំណាយលុយតិចណៃអីសំរុំនិយាយបាទបាទសំរុំបើថាប្រភេទឆ្នាំនេះគឺមិនដឹងតែគេទុកថ្លៃហ្នឹងបើថាជំនួសជាថ្លៃហ្នឹងគឺជាថ្លៃហ្នឹងតែមានពីពួកជួយរកឆាយយើងបាទអញ្ចឹងនៅសក់វាគេទុកថ្លៃដែរសម្រាប់ប្រភេទឆ្នាំនេះយើងមូលហេតុនេះមិនទុកឲ្យបងអូនឡើយសំរុំតែសាញ់នេះគាត់តែបាទតែប្រកាសដំណឹងផងតាគ្នាដើម្បីបងប្អូនតាគ្នាប្រើប្រាស់ជាមួយផលដែលល្អហើយគឺទៅបានជាមួយគុណភាពសុខភាពនិងសមត្ថភាពខ្ពស់អញ្ចឹងបងអូនគេតែគាត់មានបញ្ហាមុខចុះគាត់ឃើញថាជាមួយនឹងអាស្រ័យវិធានរបស់ចុះរបស់ក្រុមហ៊ុនឡាកាបងអរគុណច្រើនទេបាទឲ្យបងអូនសុខសប្បាយបាទអានឹងឲ្យពិតៗណាមិនមែនមិនពិតទេអូនឲ្យយកវិញណា